យើតទៅបើកឲ្យ អូមេ សុំទោសមេ វាមិនដែរមេបើកទ្វារឲ្យកូនចៅទេអា មេផងអើយ ដូចយឺតយ៉ាវដល់នេះឯងប្រាប់ម៉ាដថាលបងនេះប្រាប់ឲ្យកូនចៅថាកុំឲ្យធ្វើលបងថ្មឲ្យដាក់លួសធម្មតា បានមេ នៅតែបានមេអូនតាំងពីព្រឹកមកងាយឯងលឺតែបានមេហ៎ ហ្នឹងហើយ ចាំប្រាប់ពូវាឲ្យធ្វើតាមហ្នឹងមេ ហាហើយអាដីនេះឯង300ហិកតានេះឯងនឹងទុកឲ្យ2នាក់ឯង ព្រោះ2នាក់ឯងកូនចៅមេយូរយល់ទេ យ៉ាងតូចណាស់ក៏ទុកឲ្យបាន1ម៉ែត្រ2ម៉ែត្រម្នាក់ដែរ ទុកដាក់មកតំពងសួនហ្មង មកផ្ដាំទូមេអា ហ្មងអើស្មៅរឿងអីហ្នឹង កុំចេះតែឲ្យគេចូលផ្ដេសផ្ដាស់ញញឹកហ៎ តិចគេយកឡាន ឡាននេះគេចេះចង់បានហ៎ រិចតុនហ្នឹងមែន ហ្នឹងហើយ ស្មៅក៏ត្រូវលក់ដែរ អាស្មៅនេះលក់បានលុយមកបើក៏វិញយ៉ាងតូចបាន30000ជាង មេ ឡានមិនដល់ទេមេ មេអូ ជំរាបសួរបង អានៅនេះ មកស្ប្រៃ បងជិតពួន ជៀបសួរចា បងធ្វើបងមុនមកបង ធ្វើបែ គ្រាន់តែមេទេមកអូនបងកុសមៈគាត់ចង់ចេះក្រៃឡាន ចា អញ្ចឹងឡាននេះបើកឲ្យភ្ញៀវទេហ្មង បើកភ្ញៀវទេ តែខ្ញុំបាញ់ឆ្នាំសម្រាប់មេរោគខ្លាចអស់ហើយ ចំណុចពិសេសខាងក្រៅនោះឃើញវាលយតែវាមានអីប្លែកអីទៀតទេបង តែថានេះវាដូរមុខទាំងត្រង់និយាយទៅចា វាដូរប៉ាណាខាងមុខ វាធ្វើរឿងធំជាងមុន ដើម្បីចោលចេញចូលបានល្អ ពេលណាយើងជិះទៅខេត្តអីចឹងវាលឿនលឿនក៏វារឿងអត់រេដែរកូនណាចា ហើយមួយទៀតវាប្រើគុជ4 អានេះបងពិសេស គុជ4 អូបងឈ្មោះគុជឈ្មោះនៅផ្ទះ ហ្នឹងហើយបង បាំងយកស្លុបមុខចា អឺនេះទៀតចា ប្រើគុជ4 ហើយវាប្រើ LED ជាអក្សរ C ហើយជា fog lamp យើងប្រើប្រភេទឥឡូវយើងប្រើប្រភេទ LED ដូចគ្នា fog lamp ណាហ្នឹងកញ្ជ្រោងភ្នែកចា កញ្ជ្រោងភ្នែក អូ amazing គេហៅខ្មែរគេហៅគេភ្លើងឆុងកែប អូចា ហើយមួយទៀតយើងប្រើ sensor បង ប្រភេទ sensor យើងប្រើរហូតដល់4គ្រាប់ចា ហើយតាក់តងមួយនេះវាមានអំពូលហើយផ្លិតទឹកអូតូចា ផ្លិតទឹកអូតូ ចាបង ហ្នឹងផ្នែកខាងក្រៅរបស់វាណា ឆាអាចមើលមកជុំទៅបង ចេញមកជុំដើរដើរប៉ាត់តែហ៊ានតំណក់ទឹកធ្លាក់មកប៉ះមុខបានតិចដឹងរឿង អូអានេះឮថាកញ្ចក់វាទប់លំនឹង ចា ទប់លំនឹងបង ហើយណាមួយទៀតវាភ្ជាប់ជាមួយនឹងនេះបង sensor តាក់ទងជាមួយនឹងឡាន មានឡានស្វាយើងអីចឹងណា ឲ្យឡត់ឲ្យដឹងចា អានេះពេលបើកទ្វារមកអាកៅអីវានឹង welcome យើង ចា welcome ចា welcome តែបាច់មក welcome ចា ព្រោះបងធ្លាប់ជិះឡានខ្លះចូលទៅវាស្ដីឲ្យយើងហ្មង អានេះអត់ស្ដីឲ្យទេ អត់ស្ដីឲ្យទេ វាអត់មើលសោះក្រុមកូនចៅនេះ គ្រោះថ្នាក់មេមិនដែរទៅជាក់ស្រួលវាលយក្អីបងស្រឡាញ់កន្លែងវាទលាយ ចា ទេអញ្ចឹងឥឡូវតកអីជួទី2ចា ខ្ញុំសុំខ្ញុំអាហឺតិចតិចអាកន្លែងវាងនន ទឹកទឹកទឹកភ្លៀងហ៎ អានេះអត់មានគ្រាន់តែយើងប៉ះវាបើកឲ្យយើង បើកដែរចា និយាយទៅចា ហើយមួយទៀតពិសេសកន្លែងនេះវាមានវ៉ាណុនស៊ីនរបស់វាមកចា សម្រាប់កៅអីជួទី2 អូយបងនិយាយទៅបងចាញ់កម្ដៅថ្ងៃ បងបើកឡានបងជួយចាល្ងិតល្ងិតខ្លុកស្រួល ពេលខ្លះបងចតឡាននៅក្នុងស្ពានបាឡេអីរៀងតំណង ចា អូលយអី good អែមចា នេះហើយមួយទៀតប្រភេទកម្ដៅកៅអីមានដល់ជួរទី2ដែរចា ហើយកៅអីវាធំតលាចា ចេះបើកនៅចេះបើកនៅ ចេះបើកបរៀនបើកទៀតឲ្យចាំបរៀនសំខាន់កង់វាដូចម៉ូតថ្មីចា រង្វង់ដល់ទៅ20ចា គ្រាន់តែវាគឺប្រឡាក់តិច គ្រាន់យើងបើកមកមិញហ្នឹងណាចា មិញខ្ញុំប្រាប់ពូនោះដែរថាកុំមកចិត្តឡានខ្ញុំពេក ក៏សាច់ទឹកមកលើហ្នឹងណា អូអូចា ក៏មិនមានស្អាតខ្ញុំលិតស្អាត អូពិភពលោកនៅម្នាក់ឯងបានកុំឲ្យគេជិះចិត្តឡានខ្លួនឯង តែពិតពេលនេះខ្ញុំបិទដែរថា private អូចា ចា គឺឡានប្រភេទអូតូចា ទី1យើងចុចទៅវាឡើងអូតូ ហើយមួយទៀតវាមាន sensor ដែរចា sensor ដែលថាយើងឈរក្រោយវាឡើងអូតូហ្នឹងណាចា ហើយ2យើងអាចបើកប្រើបានទៀតចាណា ពិសេសដោយសារបើចេះអត់ចង់អង្គុយដាក់អវ៉ាន់ចេះមកអែម ព្រោះចេះអវ៉ាន់ច្រើនណា ធម្មតាចេះ super star បងបាននិយាយដដែលដែរថាបងមិនមែនជា super star ទេ បងគឺជា business woman បុគ្គលជោគជ័យ បងជាបុគ្គលជោគជ័យមួយចឹង មកថាបងមួយឆ្នាំឯងបងទិញឡាន3 4ហ្នឹង ចា អញ្ចឹងបើថាវាមើលទៅបងពេញចិត្តក៏ចូលខាងក្នុងសិន បងទិញយកហ្មង បងទិញយ៉ាងតូចណាស់មក20 30រឿងណា អញ្ចឹងមិនមែនខ្ញុំគាត់ប្រាប់ខ្ញុំមិញដឹងមិនអីបង ខ្ញុំអត់មួយទឹកទេ អត់មួយទឹកទេ ចង់អាក្លិនយេចូលឡានចែចូលមើលក្នុងឡាននេះ ផ្នែក option ខាងក្នុងទី1គឺយើងបំពាក់ជាមួយនឹងអេក្រង់12.3អ៊ីងណា ដែលវាធំជាងមុនជាប្រភេទ digital ហើយទី2វាភ្ជាប់ជាមួយនឹងកុងទ័រប្រភេទ electronic មានថាជាចកូត electronic ចា ហើយមួយទៀតវាពាក់ភ្ជាប់ជាមួយនឹងលេខដៃនៅលើដៃចកូតដែលយើងហៅ panel shift ហ្នឹងណាចា ចា ហើយមួយទៀតវាមាន memory seat រហូតដល់13នាក់ចា ហើយមួយទៀតគឺកៅអីយើងប្រើអូតូទាំងសងខាងចា អាហ្នឹងពិសេសមួយដែរ ហើយមួយទៀតគឺយើងភ្ជាប់ជាមួយនឹង wireless charge ដែលងាយស្រួលសាក់ថ្ម មិនដោកខ្សែ មិនដល់ខ្សែចានេះពិសេសហើយមួយទៀតវាភ្ជាប់ជាមួយនឹងចង្កឹះលេខប្រភេទទំនើបមួយទៀត C6Y ចាហើយយើងមានកាមេរ៉ាចំនួន4គ្រាប់ប្រភេទ 3D 360ចាអូកាមេរ៉ាឡើងច្បាស់ច្បាស់ចាច្បាស់ហើយវាភ្ជាប់ជាមួយនឹង blind spot ផងដែរពេលដែលយើងមានឡានចែងវ៉ាអញ្ចឹងណាចាហើយមួយទៀតគឺយើងប្រើប្រភេទ Pay Parking Automatic មានថាពេល parking auto ចាបើចាយើងដោតសោចាដោតសោនេះមិនទេចាហើយមួយទៀតយើងប្រើ auto hold អោស្អីគេ auto hold ហើយឥឡូវនេះគឺកន្លែងយើងដាក់កែវទឹកដាក់អីចឹងណាយើងបិទបាំងចឹងទៅស្អាតចាដូចវាំងននចាដូចវាំងននអានេះក៏អាចបិទបានដែរចាវ៉ាចា amazing បងស្រឡាញ់ចាហើយមួយទៀតយើងបើកដបូបានណាចាប្រភេទ2021ណាអូចានេះចាយើងអាចបើកដបូបានចាវ៉ាវលយមែនតើស្រួលពេលដែលបងមានសង្សារព្រោះពេលខ្លះបងជួយហាត់យូហ្គាក្នុងឡានជើងបងអាចផុតលើចឹងចឹងយើងមិនបាច់ទោះដបូទេយើងខុសជើងឡើងហ្មងតែបងចំណុចល្អចាវ៉ាវអូខេលយមែនតើនេះទៅខែទៅអីយើងអឺតក្បាលស្រួលចាក្បាលស្រួលខ្យល់ត្រជាក់ហ្មងតម្លៃគឺប្រហែលណាអានេះតម្លៃវា 64500 ចា 64500 ចាប៉ុន្តែពិសេសសម្រាប់រដូវកាលកូវីដនឹងដែរអញ្ចឹងណាយើងគិតគូចាយើងចោះជូន 3000 ដុល្លារ 3000 ដុល្លារ 3000 ដុល្លារសន្សំបាន 3000 ចាហើយយើងថែមជាមួយនឹងកាមេរ៉ាជើងជាមួយនឹងផ្លាកលេខចាជាមួយនឹងការផ្លាស់ប្ដូរប្រេងម៉ាស៊ីនចាហើយយើងធានាជូនជារយៈពេល3ឆ្នាំ 100,000 គីឡូចាធានាទៅលើបាច់បច្ចេកទេសហ្មងចាមានថាបើចេះខូចអីបញ្ហាបច្ចេកទេសពួកខ្ញុំជួលឲ្យ free បងមើលអនឡាញចេះមនុស្សបងអត់ចេះសាញរឿងលុយកាក់អូនហ្នឹងហើយបងសុំសួរថាមានបងមនុស្សមានចាហើយមួយខែ120ដែរចាមិញថាចេះមានលុយពេញបងសួរបងប្អូនព្រោះបងត្រូវទិញឡាននេះយ៉ាងតូចដកឲ្យប្អូនបងអូមែនអែមកចេះចឹងបានមួយធំហ្នឹងខ្ញុំបងចាយលុយអូនអូនឯងគ្រាន់តែមកឲ្យបងតេឡានអូនឯងប៉ុណ្ណឹងធៀបអូនឯងយ៉ាងតូចណាស់ក៏3រៀល4រៀលដែរអូនខំតាំងទៅវិញចាសម្រាប់កាហ្វេមួយកែវអូនប៉ុន្តែលុយបងនឹងចូលទៅកងអូនឯងបងសុំចិញ្ចឹមអូនឯងហ្មងអូនឯងមួយកែស្អាតទៀតអរគុណច្រើនណាស់បងអូនអត់ទៅផ្ទះទៅសុបាយបងត្រូវបើកឡានទៅផ្ទះអូចេះឡានយើងមានថ្មីជ្រើងបកពីកេះឲ្យចេះហ្មងហើយដឹកឡានដឹកជូនចេះដល់ផ្ទះទៀតព្រោះបងចង់បានអាឡានបងពេលបើបងជិះគឺ00គីឡូចានិយាយទៅឡាននោះបកពីកេះហ្មងបកថង់ឲ្យចេះហ្មងហើយគេដាក់នៅក្នុងកុងតឺន័រយើងហ្មងចង់កំងកុងតឺន័រឲ្យទៀតវ៉ាវលុយមែនតើទូរស័ព្ទហើយណាអង្គរៈហើយណាជំនួយការហើយណាឡានរេតុនស្អីរថយន្តទំនើបរេតុន2021បញ្ចុះតម្លៃ 3000 ដុល្លារភ្លាមៗនិងមានការផ្ដល់ជូនកាដូជាច្រើនមុខទៀតផងដែរ។